បាទស្វាគមន៍បងប្អូនទាំងអស់គ្នាឥឡូវយើងចូលដល់មេរៀនថ្មីបន្តទៀតតទៅនឹង transform ដដែលដែលយើងរៀនចំណុចខាងក្រោមនេះយើងបានបញ្ចប់លើកមុនហើយអស់ហើយត្រឹម edit ហើយប្រហែល tool នេះគឺយើងបានរៀនទេចឹងយកតែ tool ណាដែលយើងធ្វើការជាប្រចាំអញ្ចឹងណាបងប្អូនឥឡូវយើងចូលបន្តទៀតចូលទៅដល់ array along curve ហើយ array linear បូកជាមួយនឹង flow along surface flow along curve ហើយនឹង flow along surface ហើយបូកជាមួយនឹង twist មួយទៀតអញ្ចឹងយើងរៀន5ចំណុចក្រៅពីហ្នឹងយើងអត់រៀនទេអូខេតោះឥឡូវយើងដាក់ទៅទៅនឹង array along curve មកឧទាហរណ៍ថាខ្ញុំមានដុំមួយចុះឥឡូវយើង solid មួយមកយើងយក square យកមកគូសគេយើងគូសបានប៉ុណ្ណេះចុះអញ្ចឹងយើងប្រើ line មកត្រូវការចំនួន2 line ទៅដល់បងប្អូនឥឡូវយើងចង់ array linear along curve វិញអញ្ចឹងយើងចុចទៅលើនឹងមកហើយយើង rotate វាឲ្យត្រង់សិនណាគេខ្ញុំបដូរ view វាយើងចុច set មកយើង rotate ឲ្យចំអាកលៈនេះឲ្យវាចំកណ្ដាលហ្នឹងមកអូខេចាប់វាមកហើយដាក់ឲ្យចំកណ្ដាលដើម្បីយើងងាយស្រួលក្នុងការធ្វើការអញ្ចឹងណាបងប្អូនអូខេហើយអានេះយើងដាក់វាមួយទៀតមកនេះយើងបានបន្តនេះមួយហើយតែទៅនឹង project នេះបងប្អូន project ហ្នឹងយើងបានរៀនហើយណាយើងអត់ដឹងអ្នកនៅកន្លែងនេះយើងបាញ់ curve នេះឡើងមកលើប្រទេសរបស់យើងនេះអូខេអញ្ចឹងនេះ curve ដែលយើងបាញ់ឡើងមកហ្នឹងអូខេតើឥឡូវយើងselect វាមកយើងចង់ array linear យើងប្រើកុសមកដើម្បីងាយស្រួលមើលយើងចុច array មកជានេះ array linear អូខេ array along curve បាទ sorry យើងចុចជាមួយនឹង curve មកហើយយើង array ប្រហែលឧទាហរណ៍ថា8ចុះហើយអូខេមកហើយយើងបាន8តោះถ้าយើងចង់បានមែនចង់បាន5យើងចុចដូចគ្នាមកហើយយើង select មកយើងយកតែ5ទេអូខេអត់ទេបងប្អូនអញ្ចឹងតើតទៅនឹង array along curve បើន័យថាយើងចង់បានប៉ុន្មានយើង array ប៉ុណ្ណឹងមកប៉ុន្តែវាអត់ត្រូវខ្នាតត្រូវលក្ខណៈថាចន្លោះវាឲ្យត្រូវមើលទៅស្អាតមើលទៅអីទេអញ្ចឹងណាបងប្អូនឧទាហរណ៍ថាដូចមិញអញ្ចឹងបើសិនជាយើង array curve along curve ហ្នឹងយក8ទេវាអាប់គ្នាបែបនេះតែវាអាប់គ្នាបែបនេះអញ្ចឹងយើងអត់ចង់បានអញ្ចឹងហើយយើងចង់បានវាមួយដាច់ពីឡែកហើយយើងឲ្យវាអាប់គ្នាតែបន្តិចទេបើន័យថាយើងចង់បានបែបនេះបើន័យថាចេះអូខេតើឥឡូវយើងមើលសិនបើន័យថាវាគ្រាន់តែប៉ះគ្នាប៉ុណ្ណេះប៉ះគ្នាអញ្ចឹងបងប្អូនអញ្ចឹងយើងធ្វើការarray វាដូចយើងប្រើជាមួយនឹង array linear នេះយើងចុចវាមកអូខេហើយយើងចុចចំនួនមកដាក់8ដូចគ្នាមក8ហើយយើងចាប់ពីចំណុចនេះមកចំណុចចុងនេះមកឃើញទេហើយវាអាប់គ្នាបងប្អូនគឺងាយស្រួលមែនតើហើយលឿនពេលយើងធ្វើចេះទៅវាលឿនអញ្ចឹងណាបងប្អូន array linear អូខេហើយយើងចង់បានកលៀតវាក៏បានដែរបងប្អូនកលៀតវាយើងចង់យកប្រមាណឧទាហរណ៍ថាគូស line មួយអាប់ប៉ុណ្ណឹងមកយើងយកកលៀតវា13ទៅដល់កលៀតវាមួយសាប់កលៀតមួយសាប់ហើយ1លីកលៀត1លីអញ្ចឹងយើងចុចមកយើង array linear ហើយយើងវាយចំនួនមក8ហើយយើងចុចចាប់ពីចំណុចហ្នឹងមកដល់ចំណុចនេះមកអញ្ចឹងវាស្មើគ្នាមកកលៀតវាគឺស្មើគ្នាមកអូខេបងប្អូនចន្លោះមួយនេះគឺវា1លីទាំងអស់នឹងទៅនឹងការ array ជាមួយ array linear គឺបែបហ្នឹងតែបើថាយើងត្រូវការ array along curve គឺយើងត្រូវការមាន object មួយហើយជាមួយនឹង curve មួយអូខេបើយើងអាច array វាបានអូខេបងប្អូនហ្នឹងយើង array វាបែបហ្នឹងបាទតោះឥឡូវយើងបន្តមួយទៀតទៅនឹង flow along curve ហើយនឹង flow along surface ឥឡូវខ្ញុំ
ធ្វើវាតតមួយសិនមកឡើងខ្ញុំគុំនេះចុះយើង reveal វាមកដល់ខ្ញុំបានរៀងបែបនេះចុះបងប្អូនហ៎រៀងវាបែបហ្នឹងហើយយើងមើលថាប្រវែងហ្នឹងប្រហែលយើងដាក់លីមកឡើងវាហ្នឹង110 1ឥឡូវខ្ញុំចង់បានតែ80ឯងចង់បានតែ80យើងចុចលើហ្នឹងមកយើង divide វាបងប្អូន divide វាយើង divide វាមកហើយយើងវាយអក្សរមកលឿនយើងវាយអក្សរ divide នេះ divide ចឹង divide វាយើងយកឡើងមកយើងរៀនហើយហីអូខេយកតែ80មកចឹងវា select ឲ្យយើងចឹងយើងបាន point ចឹងយើងកាត់មក select ទៅនេះហើយយើង split មកអូខេជាមួយនឹងចឹងយើងអាចលុបបានចឹងយើងវាស់ម្ដងទៀតមកឃើញបាន80ឯងឥឡូវយើងធ្វើបន្តនេះបាន80ដែរឥឡូវបន្តនេះប្រហែលប្រមាណ29ចឹងយើង extrude extend ចោលមកអូខេ extend បងប្អូនអាចប្រើនៅលើនេះក៏បានដែរ extend នេះ extend curve ហើយយើងអូសមកប្រវែងហ្នឹងហើយយើង divide ដូចគ្នាមកយើង divide បាញ់មិញបងប្អូននេះ divide យើង divide វាមកដល់ខ្ញុំយកវាឡើងហើយយក80អូខេអញ្ចឹងយើង select មកហើយយើង split វាជាមួយនឹង point យើង delete មកយើងលុប point ចោលទៅអញ្ចឹងយើងឡើងវាម្ដងទៀតមកគឺ80ដូចគ្នាអញ្ចឹង80អានេះក៏80អញ្ចឹងយើងចង់យក object មួយនេះឡើងទៅរត់នៅលើនេះប៉ុន្តែឡើងទៅគឺវារត់ស្មើឥឡូវយើង array វាសិនមកខ្ញុំឧទាហរណ៍បងប្អូនមើលយើង array នេះ array linear យើងយកឧទាហរណ៍ថា20ចុះ20យើងចាប់ពីចំណុចហ្នឹងមកចំណុចនេះយើង delete ខ្លះមកត្រឹមនេះយើងបានត្រឹមហ្នឹងអញ្ចឹងយើង select វាទាំងអស់មកយើងដោះតា curve ចេញមកហើយយើងគ្រប់វាមកអូខេយើងគ្រប់វាអញ្ចឹងយើងបាញ់វាឡើងយើងប្រើជាមួយ flow along curve យើងចុចមួយនេះមកអញ្ចឹងមុនយើង select object ហើយយើងចុច flow ហើយយើងចុចកន្លែងដែលយើងចង់បាញ់ឡើងអូខេ curve មកហើយយើងចុចកន្លែង curve នេះអញ្ចឹងវារត់មកហើយណាបងប្អូនវារត់មកស្មើនៅលើផ្ទៃបែបនេះអាហ្នឹងគេហៅថា flow along curve ហើយ flow along surface ក៏ដូចគ្នាដែរបងប្អូនឥឡូវយើងអានេះយើងបាញ់ប៉ុណ្ណឹងអញ្ចឹងចង់បងប្អូនចង់បាញ់រូបភាពបែបណាក៏ដោយតែថាចង់បាញ់នៅលើ flow along curve ក៏យើងអាចបាញ់កើតដែរឧទាហរណ៍ថាខ្ញុំមាន rectangle មួយចុះហើយយើង extrude វាមកអញ្ចឹងខ្ញុំចង់បាញ់ប្រអប់នេះឡើងទៅលើអញ្ចឹងយើងចុចហ្នឹងមកហើយយើងចុច curve ខាងក្រោមបាញ់មកខាងលើឃើញវាឡើងមកខាងលើបងប្អូនអញ្ចឹងយើងបរួមប្រអប់នឹងឲ្យទូចមកនេះឃើញវារត់ដែរយើងអូសទៅខាងណាក៏វាមកដែរចាបងប្អូនចឹងទាក់ទងនឹងការបាញ់ flow along curve តែបើយើងបាញ់ flow along surface វិញយើងនេះមក extrude វាយើងប្រើ D មកយើងគូវាត្រង់ចាប៉ុណ្ណេះចានេះយើង extrude ដែរមកបែបនេះចាអញ្ចឹងខ្ញុំចង់បាញ់ដុំមួយនេះឡើងទៅលើដូរ layer សិនឡើងងាយស្រួលមើលដុំហ្នឹងឡើងទៅលើអញ្ចឹងយើងដាក់ flow along surface យើង select object ហើយយើង select flow along surface ហើយយើងចុចចំណុចដែលយើងចង់បាញ់វាជ្រុងខាងនេះហើយបាញ់មកជ្រុងខាងនេះឃើញវាឡើងមកហើយបងប្អូនអញ្ចឹងវារត់មកវាពុតរៀងតាមអ្វីដែលយើងចង់បានតាមរៀងដែលយើងបានធ្វើហ្នឹងណាបងប្អូនហើយបើសិនយើងចង់ធ្វើប្រទេសត្រង់ក៏បានដែរប្រទេសត្រង់ឧទាហរណ៍ថាយើងដាក់វា80គេ review វាមកវាត្រង់ហើយវាកោងហើយនេះវាអត់ពុតញ៉ៃច្រើនណាបងប្អូនក៏ប៉ុណ្្នឹងចាទៀតនេះចឹងយើង extrude វាមកប៉ុណ្ណឹងតោះឥឡូវយើងបាញ់
បាញ់ដុំហ្នឹងមកយើងចុចលើដុំហើយយើងចុច flow along surface ហើយយើងចុចទៅលើ surface ជ្រុង surface ដែលយើងចង់បាញ់ហើយគេយើងបាញ់មកគេវារត់ឡើងមកលើហើយយើងអូសទៅណាវាមូវទៅតាមយើងហើយណាបងប្អូនហ្នឹងគេទៅនឹងការបាញ់ឡើងអញ្ចឹងភាគច្រើនគេធ្វើអាហ្នឹងធ្វើទៅលើតងជៀនធ្វើទៅលើកងដៃអីគឺយើងបាញ់វាបែបហ្នឹងដើម្បីយើងធ្វើរៀងពុតរៀងនៅពីក្រោមហើយយើងបាញ់វាឡើងទៅលើអញ្ចឹងណាបងប្អូនដោយតែយើងធ្វើនៅលើ unroll surface ដែរ unroll surface យើងយក surface ពីលើនេះយកមកដាក់នៅក្រោមហើយយើងសេរីរៀងអីហើយយើងបាញ់ឡើងទៅលើវិញដូចតែគ្នាទេអញ្ចឹងណាបងប្អូនអូខេឥឡូវយើងបញ្ចប់ប៉ុណ្ណឹងយើងចូលមកដល់ twist វិញម្ដង twist គឺយើងសម្រាប់លមូលការលមូលអូខេលមូលបែបណាឥឡូវយើងចាំមកគាត់ថាខ្ញុំយកនេះរៀងពេកបន្តិចយើងយកប៉ុណ្ណឹងចាឥឡូវយើងចង់លមូលវាអញ្ចឹងយើងប្រើ twist នេះមកយើងចុច twist យើងចង់លមូលពីណាទៅណាអញ្ចឹងយើងចង់លមូលប្រហែល degree ឧទាហរណ៍ថាខ្ញុំដាក់480 degree ចាអញ្ចឹងវាលមូលហើយវាលមូលបែបហ្នឹងយើងចង់បានវា2ឧទាហរណ៍ចេះចាអញ្ចឹងយើងមើលខាងលើមកហើយយើងគេអានេះ mirror បងប្អូនដោយសារខ្ញុំចង់ comment អញ្ចឹងយើងចុចនេះមក mirror នេះមកហើយវាយពីចំណុច0មកយើង mirror បានតែបងប្អូនអត់ដឹងអញ្ចឹងយើង mirror ហើយយើងចង់លមូលវាយើងចុចតែមួយមកព្រោះអានេះវានឹងរត់តាមហើយព្រោះដោយសារយើង mirror អញ្ចឹងវាចាប់ history អញ្ចឹងណាបងប្អូនគេនេះកន្លែង history របស់យើងអញ្ចឹងខ្ញុំលមូលមកខ្ញុំចុចពីកន្លែងហ្នឹងហើយយើងចុច twist លមូលពីចំណុចហ្នឹងមកដល់ចំណុចនេះហើយយក560ចាអូខេ560អញ្ចឹងវានឹងលមូលឲ្យយើងមើលហេបងប្អូនលមូលអញ្ចឹងយើងអូវាគៀកតិចមកអូខេតោះឥឡូវយើងចង់លមូលវាឲ្យចំចំណុចកណ្ដាលតែម្ដងមកគេតោះចំណុចកណ្ដាលយើងចុចតែមួយមកហើយយើង twist ចំណុច0មកក្រៅអូខេពីចំណុច0មកខាងចុងនេះហើយយើងដាក់វា5.8អូខេវាលមូលហើយតើណាបងប្អូនអូខេអញ្ចឹងតើតោងនឹងការអនុវត្តទៅលើគ្រឿងអ្នកយើងលមូលវាបានប៉ុណ្ណេះចាហ្នឹងយើងមានគ្រឿងខ្លះគឺយើងត្រូវការវាលមូលបែបហ្នឹងអញ្ចឹងណាបងប្អូនអញ្ចឹងមេរៀនថ្ងៃនេះគឺចប់ប៉ុណ្្នឹងហើយអូខេអរគុណច្រើន